បាទយុវជនម្នាក់ហើយយកបាទម៉ូតូបាទគ្រឿងបានសម្រេចហើយដោយតាមការវិជ្ជាមកចំណងសាយមានពីនេះហើយអាយុជនខាងលើនោះគឺមិនមែនគាត់មិនមែនជាម្ចាស់ម៉ូតូទេប្រជាជនមកនេះអូនមិញណាគេអ្នកជិះម៉ូតូហ្នឹងអូនដបងឡាយយ៉ាងម៉េចដែរអូនដបងឡាយយ៉ាងម៉េចហ្នឹងអញអត់ជិះម៉ូតូណាហ្នឹងឲ្យទៅក្នុងគាត់ថាគាត់មានឆ្នាំមានអីឲ្យចូលក្នុងអឺឲ្យគេរត់ចេញមកវិញបាត់ម៉ូតូជួនក្នុងខាងយ៉ាងម៉េចនេះនៅក្នុង PV នេះអបាចាប់អារម្មណ៍តែនៅក្រៅ2ហើយចូលទៅក្នុង PV នេះនៅក្រៅ2នៅក្នុង2ទៀតនៅក្នុង3នាក់ទៀត3នាក់ទៀតបាទហើយគាត់ចូលតាមក្រោយនេះទាំងអស់តាម6នាក់ហើយឥឡូវអូនឯងទៅនិយាយមួយសមាជិកសិនណាព្រោះខាងកម្លាំងសមាជិកគាត់ធ្វើការមួយចំហៀនសិនអូខេអរប្រមោះជនបាទនេះសម្រាប់អានេះកូនឯងម្ចាស់ម៉ូតូណាទៅនិយាយមួយសមាជិកហ៎សមាជិកគាត់សួរនោះអើបងប្រុសមិញបងជាម្ចាស់ម៉ូតូម្ចាស់តើបងអើម៉ូតូហ្នឹងគឺម៉ូតូម៉ាយគេស្កូពីម៉ូតូស្កូពីបងកាត់គ្រឿងខ្ញុំនៅណាស្ថានៈបងប្រុសអញ្ចឹងមានថាបាត់កន្លែងហ្នឹងហ្មងគាត់យកជិះមកលេងបងប្អូនគាត់បាទមកលេងបងប្អូនគាត់អញ្ចឹងទៅខ្ញុំតាក់ទងសួរគាត់ថាមិនចាយគាត់ចេះក៏ប្រាប់ថាគេធ្វើស៊ីម៉ូតូគាត់ទៅអញ្ចឹងមានថាជន់ក្នុងខ្សែទាំងអស់មិនមែន2នាក់ទេគឺ5នាក់តែនៅក្រៅ2នៅក្នុង3បាទនៅក្រៅ2នៅក្នុងនៅក្នុងណាក្នុងនេះឬក្នុងផ្ទះនេះក្នុងផ្ទះហ្នឹងហ្មងអូបានទៅសោមម៉ូតូអាចកូនចៅខ្ញុំវាដល់បានប្រសើរម៉ូតូនេះខ្ញុំមកវិញរត់បានមកប្រសើរម៉ូតូអូជិះម៉ូតូកាត់ទៅខាងណាខាងណាទៅសួរនេះតាមនោះលូតទៅខាងនំ3ជិះម៉ូតូដល់កន្លែងបាត់ដល់កន្លែងបាទបាត់កន្លែងហ្នឹងអញ្ចឹងអ្នកតំបន់ហ្នឹងគេថាមានក្មេង2នាក់ជិះឡើងទៅតាមក្នុងឡើងឡើងទៅភ្នំសំមាមហ្នឹងបាត់ទៅបាទម៉ូតូជិះទៅបាត់ទេបងម៉ូតូម៉ាក់អីបងម៉ូតូស្កូពីពណ៌សអូនណាខ្ញុំណាកាត់គ្រាបងតបាននេះកាត់គ្រីម៉ូតូមកប្រជាជនអាចគាត់កាត់ខ្សែចឹងមានអេស៊ីតបាទសមាជិកគាត់ចង់មកដល់នៅទីតាំងកន្លែងកាត់ហេតុអីបងប្អូនប្រុសដែលជាបងប្អូនប្រុសដែលគាត់ជិះម៉ូតូមកហ្នឹងឥឡូវហ្នឹងគឺគាត់មកថើខាងជនខ្សែបាទចំនួន5នាក់ដែលមកហៅគាត់ថាយកឆ្នាំយកអីហ្នឹងហើយចំនួនគាត់ចូលទៅខាងក្នុងហើយមាន2នាក់នៅខាងក្រៅហើយនឹង3នាក់នៅខាងក្នុងមកចាំប្រលួងហើយបន្តមកហ្នឹងក៏ត្រូវជនខ្សែបាទបន្លំយកម៉ូតូទៅបាត់បាននេះវត្តមានសមាជិកមូលដ្ឋានបាទបាទឥឡូវហ្នឹងគឺម្ចាស់ម៉ូតូគឺគាត់បានត្រៀមនឹងធ្វើការបាទធ្វើការយកទៅប៉ោះដើម្បីធ្វើការដាក់ពីម្ដងបាទអានេះអរគុណបាទឥឡូវខាងកម្លាំងសម្ពេចសូមឲ្យទៅដាក់ពាក្យប្តឹងដល់នៅប៉ុស្តិ៍សាលាបាទដាក់ពាក្យប្តឹងនៅប៉ុស្តិ៍នគរបាលស្ទឹងជ័យទី2យកបាន
បាទសិនហើយជន់ក្រូហ្នឹងគាត់បានដកដសោទេបាទដកសោចេញមកតន់ហើយម៉ូតូហ្នឹងគឺត្រូវបានជន់ដងស្ាយបកកាច់យកទៅបាត់ហើយបាទឥឡូវហ្នឹងគឺបាទសមាគមបាទសូមឲ្យជន់ដងគ្រូរួមសូមជាមួយរួមជាមួយនឹងអាម៉ាចាស់ម៉ូតូហ្នឹងគឺគាត់ទៅប៉ោះបាទដើម្បីទៅដាក់ប្រឹងបាទផងដែរបាទសំភីយកទៅបាត់ហើយតែទីតាំងនេះខ្ញុំកាត់ស្ទឹងចេញបាទអរគុណបាទឥឡូវនេះគឺយើងធ្វើដំណើរទៅកាន់តាមបាទសមាគមដើម្បីបាទទៅប៉ោះបាទនឹងអាសួននោមអាសួននោមគ្រូបន្ថែមបាទជួយមិនកាត់ដៃខាងលើបាទតមកដែរទៅជិះនេះអូនដំបងឡើយអូនឯងជីមកពីណាដល់មកហើយដល់ហើយតែលេខនេះបងអូនខ្ញុំតែពេលហ្នឹងទៅបានទៅលេងហើយនៅអត់ទៅបានទៅទេមកហើយម៉ូតូនេះម៉ូតូខ្ចីមកបងបាទម៉ូតូមកអីគេកុំពីអូនប្រហែលចាំនេះអត់ដឹងដែរគាត់អត់ចាំលេងចាំទេទុំទៅយកម៉ូតូពីបងមកដើម្បីជិះទៅលេងបងប្អូនហើយដល់ពេលមកដល់ជិះមកដល់កន្លែងហ្នឹងមានជនក្នុងខ្សែ2នាក់កៅណៃបាទកាក់ឲ្យជប់ចូលទៅក្នុងផ្ទះគាត់កាក់ឲ្យនិយាយថាម៉េចគាត់មិនវិញដានគាត់ថាហ្នឹងហើយអញមានខាងជួថាអត់ទេគាត់ដល់ឲ្យជិះមកកណ្ដាលគាត់ស្លាប់ខ្ញុំអញ្ចឹងបានថាប្រហែលថាអូនឯងហ្នឹងឯងមានឆ្នាំឲ្យអូនឯងជួហើយដល់ហើយហៅអូនឯងចូលទៅខាងក្នុងផ្ទះអត់ទេគាត់ឲ្យជិះមកគាត់ស្លាប់ខ្ញុំគាត់ឲ្យជិះមកបងអត់ឲ្យចេញទៀតតែពេលហ្នឹងមានកបតឬមានអីអត់អូនបាត់បែកកបតមានបានដើមមួយតែបានដើមទេបាទអ្នកដែលនៅខាងក្រៅឬក៏អ្នកដែលខាងក្នុងបង្ហាញដើម្បីមានមកហើយយកវាតាំងពីកាក់ខ្ញុំទៅចូលក្នុងមកអញ្ចឹងមានថាដកកភ្លើងហ្នឹងអើអាចស្រេចដកកបតហ្នឹងមកនេះអូនឯងមកបាទអូអញ្ចឹងមានថាអូអូនឯងបកាយដែរបាទតែបកាយអូនឯងអត់អត់ហូបចូលមួយគាត់អើមានដឹងបិទទៀតហើយខ្ញុំឆៃចំអស់5នាក់បានក្រៅ2នាក់ដល់ហើយដល់ខាងក្នុង3នាក់ហើយឥឡូវមកដល់ប៉ោះហើយបងរយជន5នាក់បាទមកដល់ប៉ោះហើយបាទមកដល់ប៉ោះសង្កាត់ស្ទឹងមិឆៃប៉ោះនគរបាលបាទរដ្ឋបាលស្ទឹងមិឆៃទី2បាទតោះផងដែរបងរយជនបាទឥឡូវហ្នឹងគឺមានតួនាទីទុកឲ្យខាងកម្លាំងបណ្ឌិតបាទលោកអត់ធ្វើការអាសាសួរបន្ថែមបាត់ទៅលើជំនុំគ្រូហើយនឹងឆាម៉ូតូបាទរួមជាមួយនឹងទួពីប្តឹងទួពីប្តឹងបាទពីជំនុំគ្រូនឹងស្វែងរកទៅលើមុខសញ្ញាដែលធ្វើសកម្មភាពប្លន់ទៅលើជំនុំគ្រូខាងលើនេះផងដែរអរគុណប្រិមត្តបាទសម្រាប់ចំណាយពេលវេលាក្នុងការទស្សនាក្នុងការផ្សាយផ្ទាល់របស់ភាពសាព័ត៌មាន Fresh News ខ្ញុំបាទធ្វើសេចក្តីថ្លែងការណ៍របស់មីកងហោះឆ្កូនត្រាប់ការនៅមុខសំរុំក៏សំខាន់តែអភ័យទោសដល់រូបស្មារតផងចុងក្រោយគឺយើងសូមអរគុណដល់ភេទជ្ជៈប៉ុកកម្លាំងក្របាយនិងសូមអរគុណដល់ហាងលោកមីពេជ្រហេងហេង
ខាងលុំមីពេញហេងនៅមានចានសានខាងខ្លួននៅខាងធំ